ភ្នំទឹកធំមានទេសភាពស្អាតមានល្អាងដ៏ធំមានទឹកមិនចេះរីងស្ងួតតែមិនសូវមានអ្នកស្គាល់ភ្នំនេះមានចម្ងាយ45គីឡូម៉ែត្រពីរង្វង់មូលទុរេនខេត្តកំពតឬ30គីឡូម៉ែត្រពីរង្វង់មូលសេះសខេត្តកែបភ្នំទឹកធំមិនសូវមានភ្ញៀវទេសចរស្គាល់ច្រើននោះទេដោយសារតែមានទីតាំងនៅឆ្ងាយជាប់គៀកនឹងព្រំដែនវៀតណាមរកការចូលលេងក្នុងល្អាងភ្នំនិងជិះទូកលេងមិនមានការលក់សម្បត្តិឬចំណាយលុយអ្វីទេតែយើងក៏អាចចូលរួមជាបច្ច័យដើម្បីអភិវឌ្ឍនៅកន្លែងនេះបានផងដែរខាងមុខនៃមាត់ល្អាងយើងឃើញមានរូបសំណាកព្រះពុទ្ធមួយហើយធំគួរសមព្រោះទីនេះជាកន្លែងទេសចរបែបធម្មជាតិនិងទេសចរបែបសាសនាដោយសារតែព្រះចៅអធិការវត្តភ្នំរៀបបានចូលរួមគំនិតដូចផ្ដើមនៃការបង្កើតទីកន្លែងនេះភិកច្រើនគេតែងមកលេងនៅវត្តហើយក៏បន្តមកលេងនៅល្អាងភ្នំនេះឯងបន្ទាប់ពីចូលមកដល់ខាងក្នុងល្អាងភ្នំយើងត្រូវបន្តជិះទូកលេងតិចៗមើលល្អាងថ្មដ៏ខ្ពស់ៗក្នុងរូងភ្នំនេះថ្មនេះវាមើលទៅចំណាស់ថ្មខ្លះដោះស្លាយឡើងពណ៌បៃតងផ្នែកខ្លះក៏ងងឹតខ្លាំងហើយផ្នែកខ្លះទៀតក៏មានពន្លឺចាំងចូលពីលើផងដែរហើយក៏មានវងសត្វប្រជៀវរស់នៅក្នុងនេះជាច្រើនទៀតផងអ្វីដែលពិសេសភ្នំទឹកធំគឺជាភ្នំកម្រមួយរបស់កម្ពុជាដែលមានប្រភពទឹកចេញជាប់ជាប្រចាំនៅក្នុងល្អាងដែលមិនចេះរីងស្ងួតទាំងខែប្រាំងនិងខែវស្សាទូកនេះបានចម្លងខ្ញុំទៅកាន់ផ្នែកកណ្ដាលនៃល្អាងភ្នំហើយយើងនឹងឃើញជណ្ដើរឈើឡើងទៅលើភ្នំបន្តទៀតជណ្ដើរនេះធ្វើពីឈើនិងឫស្សីរៀបតគ្នាឡើងទៅលើតែការឡើងនេះមិនខ្ពស់និងមិនយូរប៉ុន្មានទេគឺទៅដល់ខាងលើហើយនៅខាងក្នុងនេះមានទេសភាពស្អាតប្លែកមានដើមឈើធម្មជាតិដោះនៅលើថ្មមានវល្លិជាច្រើនធ្លាក់ចុះមកល្អបំផុតសម្រាប់ការថតរូបលេងកំសាន្តប្រៀបដូចជាប្លង់ថតរឿងហូលីវូដមួយអញ្ចឹងមួយទៀតក៏ល្អសម្រាប់កីឡាឡើងភ្នំជាដើមចំណែកខាងក្រៅវិញមានស្ពានដើរព័ទ្ធជុំវិញភ្នំទុកឲ្យអ្នកទេសចរដើរមើលកំសាន្តទេសភាពនៅខាងក្រៅនៃភ្នំលាយឡំជាមួយនឹងវាលស្រែតែដោយសារតើពួកខ្ញុំបានមកលេងនៅខែប្រាំងនេះគឺទេសភាពអត់ស្អាតមែនទេភ្នំទឹកធំមានទីតាំងស្ថិតនៅភូមិអន្លង់ថ្លាន់ភូមិឫស្សីស្រុកខាងលិចស្រុកកំពង់ត្រាចខេត្តកំពតនៅជាប់ខ្សែបន្ទាត់ព្រំដែនកម្ពុជាវៀតណាមច្រកព្រែកចាស់អ្នកទាំងអស់គ្នាអាចស្វែងរកតាម Google Map បានដោយសរសេរពាក្យថាភ្នំទឹកធំឬវត្តគោកំបោរបានសង្ឃឹមថាវីដេអូមួយនេះអាចជួយផ្សព្វផ្សាយកន្លែងទេសចរណ៍នេះឲ្យមានអ្នកស្គាល់ច្រើនហើយមកលេងនៅកន្លែងនេះឲ្យកាន់តែច្រើនឡើងច្រើនឡើងអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូនេះជួបគ្នានៅដំណើរកំសាន្តក្រោយទៀតបាយបាយ